ួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃប្រហោះទី16ខែកុម្ភៈឆ្នាំ2017នេះខ្ញុំសុភិចិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washingtonកិច្ចចាប់ផ្ដើមលោកជើងពោជិននឹងជូនដើមរឿងព័ត៌មានសំខាន់នៅព្រឹកនេះលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកនិយាយថាអង្គការអូតង់ជាគ្រឹះដ៏រឹងមាំនៃសន្តិសុខឆ្លងកាត់មហាសមុទ្រអាត្លង់ទិកអង្គការផ្ដល់ជំនួយក្នុងប្រទេសកូរ៉េខាងជើងមានការលំបាកនៅពេលដែលមានការតានតឹងនុយក្លេអ៊ែរការចរចាសន្តិសុខនៅអាហ្គានីស្ថានបញ្ចប់ដោយមានការអំពាវនាវឲ្យរួមបញ្ចូលប្រទេសទាំងអស់នៅតំបន់អាស៊ីកណ្ដាលនៅក្នុងការចរចាលើកក្រោយនៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងមានសេចក្តីរាយការណ៍អំពីការស្លាប់របស់លោកគឹមជុងណាមទំនងជាស្នាដៃរបស់ប្រទេសកូរ៉េខាងជើងហើយនឹងសេចក្តីរាយការណ៍អំពីប្រតិបត្តិការជួសជុលបន្ទាន់ត្រូវធ្វើឡើងដើម្បីស្ដារច្រកទឹកទំនប់វារីអគ្គិសនីខ្ពស់បំផុតមួយនៅអាមេរិកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកចិនពូជីនសូមអញ្ជើញលោកពូជីនអរគុណចិនតាលោករដ្ឋមន្ត្រីការពារប្រទេសសហរដ្ឋអាមេរិកជេមាទីសបានស្វាស្វែងការពីថ្ងៃពុធដើម្បីបន្ធូរបន្ថយការព្រួយកង្វល់របស់អង្គការអូតង់ដែលបានប្រាប់ពីការតាំងចិត្តរបស់សហរដ្ឋអាមេរិកដល់សន្តិសុខរបស់សហភាពអឺរ៉ុបលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកម៉ាទីសបានមានប្រសាសន៍ថាសម្ព័ន្ធភាពខាងយោធាជាស្នូលកណ្ដាលនៃទំនាក់ទំនងរវាងអាមេរិកនិងសម្ព័ន្ធមិត្តអឺរ៉ុបលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកម៉ាទីសបាននិយាយនៅពេលដែលលោកបានជួបជាលើកទី1ជាមួយរដ្ឋមន្ត្រីការពារប្រទេសរបស់អង្គការអូតង់នៅក្នុងទីក្រុងប្រ៊ុចសែលថាសម្ព័ន្ធភាពនេះនៅតែជាគ្រឹះដ៏រឹងមាំសម្រាប់សហរដ្ឋអាមេរិកនិងសហគមន៍ឆ្លងកាត់មហាសមុទ្រអាត្លង់ទិកទាំងអស់សមាជិករបស់អង្គការអូតង់មើលឃើញសន្តិសុខនេះថាជាឱកាសដើម្បីបញ្ជាក់ឡើងវិញពីការតាំងចិត្តរបស់សហរដ្ឋអាមេរិកដល់សន្តិសុខរបស់តំបន់អឺរ៉ុបបន្ទាប់ពីប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានចោទសួរពីតម្លៃនៃសម្ព័ន្ធភាពខាងយោធាមុននឹងក្រោយការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីខែកញ្ញាឆ្នាំទៅចាប់តាំងពីកោចូលកាន់តំណែងកាលពីថ្ងៃទី20ខែមករាមកលោកប្រធានាធិបតីអាមេរិកត្រាំមិនសូវរិះគន់អង្គការអូតង់ទេទោះជាយ៉ាងនោះក៏ដោយលោកប្រធានាធិបតីបានបន្តរិះគន់សមាជិកខ្លះចំពោះការខកខានមិនបានរួមវិភាគទានខាងហិរញ្ញវត្ថុឲ្យបានពេញលេញនិងត្រឹមត្រូវដល់អង្គការអូតង់នេះប្រទេសនៅអឺរ៉ុបនិងប្រទេសកាណាដាដែលជាសមាជិករបស់អង្គការអូតង់បានបង្កើនការចំណាយខាងវិស័យការពារប្រទេសប្រហែល $100,000,000កាលពីឆ្នាំទៅក៏ប៉ុន្តែលោក Jens Stoltenberg អគ្គលេខាធិការរបស់អង្គការអូតង់បាននិយាយកាលពីថ្ងៃពុធម្សិលមិញថាចំនួននេះនៅមិនទាន់គ្រប់គ្រាន់នៅឡើយទេសម្ព័ន្ធមិត្តខ្លះរបស់អង្គការអូតង់ក៏បានសម្ដែងនូវក្តីព្រួយកង្វល់អំពីអ្វីដែលពួកគេបានហៅថាជាជំហរទុនជ្រាយចំពោះប្រទេសរុស្ស៊ីការដាក់ទណ្ឌកម្មអន្តរជាតិកាលពីពេលថ្មីៗនេះដែលមានគោលបំណងទប់ស្កាត់កម្មវិធីនុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងកំពុងធ្វើឲ្យមានការលំបាកដល់ការខំប្រឹងប្រែងខាងជំនួយមនុស្សធម៌ដើម្បីជួយសង្គ្រោះជីវិតមនុស្សរាប់លាននាក់ដែលត្រូវការជំនួយនេះតាមការបញ្ជាក់របស់បុគ្គលិកផ្ដល់ជំនួយអន្តរជាតិជាច្រើនដោយកូរ៉េខាងជើងនៅតែប្រកាន់ខ្ជាប់ការអភិវឌ្ឍឃ្លាំងអាវុធនុយក្លេអ៊ែរក្រុមប្រឹក្សាសន្តិសុខរបស់អង្គការសហប្រជាជាតិរួមមានសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តបានដាក់ទណ្ឌកម្មយ៉ាងខ្លាំងដើម្បីទប់ស្កាត់កុំឲ្យកូរ៉េខាងជើងអភិវឌ្ឍអាវុធនុយក្លេអ៊ែរការដាក់ទណ្ឌកម្មនេះជាពិសេសស្ថិតនៅក្រោមសេចក្តីសម្រេចចិត្តលេខ2270និង2321ដែលអនុម័តកាលពីខែមីនានិងខែវិច្ឆិកាឆ្នាំ2016ដែលមានគោលបំណងកាត់ផ្តាច់ប្រាក់សម្រាប់កម្មវិធីនុយក្លេអ៊ែរនិងយោធារបស់របបកូរ៉េខាងជើងសេចក្តីសម្រេចចិត្តនោះអំពាវនាវឲ្យរដ្ឋជាសមាជិកឲ្យកម្រិតការធ្វើពាណិជ្ជកម្មខាងហិរញ្ញវត្ថុរបស់កូរ៉េខាងជើងហើយនឹងបញ្ឈប់ជំនួយបរទេសខ្លះលើកលែងតែជំនួយនោះចាំបាច់ខាងមនុស្សធម៌សេចក្តីសម្រេចចិត្តលេខ2321ចែងថាវិធានការទាំងនោះធ្វើឡើងតាមសេចក្តីសម្រេចចិត្តនេះมันមានគោលបំណងធ្វើឲ្យមានផលវិបាកខាងមនុស្សធម៌សម្រាប់ពលរដ្ឋស៊ីវិលរបស់សាធារណរដ្ឋប្រជាធិបតេយ្យកូរ៉េទេទោះជាយ៉ាងណាក៏ដោយអង្គការអន្តរជាតិនិងអង្គការក្រៅរដ្ឋាភិបាលមួយចំនួនបាននិយាយថាក
ដាក់ទណ្ឌកម្មនេះបានបណ្ដាលមានឧបសគ្គយ៉ាងខ្លាំងនៅពេលធ្វើសកម្មភាពរបស់ខ្លួននៅក្នុងរដ្ឋកុម្មុយនីសនេះដែលត្រូវការជំនួយវៃបើសហគមន៍អន្តរជាតិខិតខំបន្តជំនួយក៏ដោយការចរចាសន្តិសុខអាហ្គានីស្ថានបញ្ចប់ដែលមានការអំពាវនាវឲ្យរួមបញ្ចូលប្រទេសទាំងអស់នៅតំបន់អាស៊ីកណ្ដាលនៅក្នុងការចរចានៅពេលអនាគត ការចរចាអន្តរជាតិលើកទី2នៅក្នុងទីក្រុងមូស្គូដែលពិការធ្វើឲ្យមានស្ថិរភាពនៅប្រទេសអាហ្គានីស្ថានបានបញ្ចប់ការពីថ្ងៃពុធដែលមានការចូលរួមពីប្រទេសនានាដែលអំពាវនាវដល់បណ្ដាប្រទេសនៅតំបន់អាស៊ីកណ្ដាលឲ្យចូលរួមនៅក្នុងការចរចានៅពេលអនាគតពួកអ្នកតំណាងមកពីប្រទេសអាហ្គានីស្ថានបានចូលរួមនៅក្នុងការចរចាជាលើកទី1ដែលមានការចូលរួមពីប្រទេសរុស្ស៊ីប៉ាគីស្ថានចិនអ៊ីរ៉ង់និងប្រទេសឥណ្ឌា ກະຊວງການບໍລະເທດຣຸສີບານປັບໄປດັ່ງບັນຕອບປີຈຳນວນນຸທາក្នុងປະຕິບັດໃນການປົງຣີກກຳວິທີຈໍຈານີ້ឲ្យກັນໄດ້ທົມການຍົກຍົນຄືມួយດັ່ງໃບຖືສໍາລັບຈື່ນເລື່ອນຕໍ່ການຄໍາປຶງປາຍໃນក្នុងຕໍາບົນດັ່ງໃບຖືມີສະເທີຣະພຽບໃນក្នុងປະເທດອາຫານິສຖານຄືຈະການປຽກປ້ອນຂອງປະເທດໃສງຕິດໃນក្នុងການຈໍຈາຫຼືກ້ອຍຊິພິເສດບັນດາປະເທດໃນຕໍາບົນອາຊີກັນດານຣຸສີບານນິໄຍຖ້າຄົນຈັງ បានស្ថិរភាពនិងកិច្ចសហប្រតិបត្តិការដើម្បីប្រយុទ្ធប្រឆាំងពួកជលនិយមរួមមានក្រុមរដ្ឋអ៊ីស្លាមដែលកំពុងពង្រីកការកាន់កាប់នៅក្នុងតំបន់អាស៊ីកណ្ដាលក៏ប៉ុន្តែពួកមន្ត្រីអាហ្គានីស្ថានបានសម្បាយចិត្តជាមួយរុស្ស៊ីដែលបានធ្វើការចរចាដោយផ្ទាល់ជាមួយពួកតាលីបានដែលពួកមន្ត្រីសហរដ្ឋអាមេរិកនិយាយថាក្រុមតាលីបាននេះបានធ្វើឲ្យអន្តរាយដល់ការខំប្រឹងប្រែងរបស់ខ្លួន សកលវិទ្យាល័យដ៏ធំបង្អស់មួយនៅក្នុងប្រទេសកូសូវបានទទួលការព្រមានពីការវាយប្រហារមួយពីក្រុមរដ្ឋអ៊ីស្លាមនេះតាមការបញ្ជាក់របស់មន្ត្រីសកលវិទ្យាល័យការពីថ្ងៃពុធលិខិតគម្រាមកំហែងនោះបានចុះហត្ថលេខាដល់ក្រុមរដ្ឋអ៊ីស្លាមបានត្រូវគេរកឃើញនៅក្នុងបរិវេណសកលវិទ្យាល័យនៅពេលដែលសកលវិទ្យាល័យព្រីស៊ីណានិងពួកនិស្សិតហើយនិងគ្រូបង្រៀនប្រុងប្រៀបប្រកបគ្រប់លើកទី 75ឆ្នាំរបស់ខ្លួនលិខិតនោះបានត្រូវគេរកឃើញនៅក្នុងសាលសម្រាប់ពិធីដែលនៅទីនោះពិធីប្រកបខួបត្រូវធ្វើឡើងបន្ទាប់ពីបានទទួលលិខិតគម្រាមកំហែងនេះពួកមន្ត្រីសកលវិទ្យាល័យបានផ្លាស់ប្តូរទីកន្លែងសម្រាប់ការប្រកបពិធីប្រចាំឆ្នាំទៅទីកន្លែងក្នុងបរិវេណផ្សេងទៀតពួកប៉ូលីសកូសូវបាននិយាយថាពួកគេកំពុងស៊ើបអង្កេតហើយបានសួរចម្លើយជនសង្ស័យជាច្រើនដែលអាចមានជាប់ទាក់ទងទៅនឹងពួកអ្នកផ្ញើលិខិតគម្រាម
ើងកាលពីខែមករាដែលជាការជួយជ្រោមជែងឲ្យធនាគារកណ្ដាលសហរដ្ឋអាមេរិកដំឡើងអត្រាការប្រាក់ការលក់ទំនិញរាយកានឡើង 0.75% សម្រាប់រយៈពេល1ខែលោក Gulf Foxer សេវីទូនៅធនាគារ PNC បាននិយាយថាការកើនឡើងនេះមួយផ្នែកមកពីភាពប្រសើរឡើងនៃទីផ្សារពលកម្មដោយមានការងារធ្វើនិងប្រាក់ឈ្នួលកើនឡើងពួកសេវីទូអាមេរិកពិនិត្យមើលការលក់ទំនិញរាយពីពោះតែតម្រូវការរបស់អ្នកប្រើប្រាស់ទំនិញជំរុញឲ្យមានសកម្មភាពសេដ្ឋកិច្ចសហរដ្ឋអាមេរិកខ្លាំងបំផុតក្នុងរបាយការណ៍មួយដាច់ដោយឡែកបង្ហាញថាតម្លៃទំនិញប្រើប្រាស់របស់សហរដ្ឋអាមេរិកបានកើនឡើងយ៉ាងខ្លាំងនៅក្នុងរយៈពេល4ឆ្នាំនេះស្លាប់របស់លោកគីមចុងណាមទំនងជាស្នាដៃរបស់រដ្ឋាភិបាលកូរ៉េខាងជើងប្រទេសកូរ៉េខាងត្បូងបាននិយាយថាមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនជាអ្នកបញ្ជាឲ្យសម្លាប់បងប្រុសម្ដាយទីទៃរបស់ខ្លួនមកទល់ពេលនេះស្ត្រីម្នាក់ដែលសង្ស័យថាបានពាក់ព័ន្ធនឹងឃាតកម្មនេះត្រូវបានឃាត់ខ្លួនហើយបន្ទាប់ពីមានការឃាត់ខ្លួននេះគេឃើញមានប្រតិកម្មពីប្រទេសចិននិងមជ្ឈដ្ឋានអ្នកប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតជាច្រើនលោក Brian Padden នៃ VOA រាយការណ៍លម្អិតអំពីរឿងនេះពីទីក្រុងសេលអ៊ូហើយលោកសឿនវឌ្ឍនានឹងជួនសេចក្តីប្រាយសម្រួលដូចតទៅមន្ត្រីប៉ូលីសបាននិយាយក្នុងសេចក្តីថ្លែងការណ៍មួយថាស្ត្រីម្នាក់ដែលត្រូវបានឃុំខ្លួនកាលពីព្រឹកថ្ងៃពុធទី15ខែកុម្ភៈនៅឯប្រលានយន្តហោះអន្តរជាតិកូឡាឡាំពួរប្រទេសម៉ាឡេស៊ីត្រូវបានកំណត់អត្តសញ្ញាណតាមឯកសារធ្វើដំណើរមានឈ្មោះថាដួងធីហឹងសេចក្តីថ្លែងការណ៍នោះបានឲ្យដឹងថាជនសង្ស័យគឺត្រូវបានកំណត់អត្តសញ្ញាណពិតប្រាកដពីខ្សែអាត់វីដេអូកាមេរ៉ានៅឯប្រលានយន្តហោះហើយកំពុងនៅម្នាក់ឯងពេលត្រូវចាប់ខ្លួននៅថ្ងៃពុធដដែលនោះប្រទេសកូរ៉េខាងត្បូងក៏បានបញ្ជាក់ថាជនរងគ្រោះគឺលោកគីមចុងណាំដែលជាបងប្រុសម្ដាយទីទៃរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងណាំពីមុនមកធ្លាប់ជាជម្រើសសម្រាប់តំណែងប្រមុខរដ្ឋប៉ុន្តែបន្ទាប់មកលែងទទួលបានការចាប់អារម្មណ៍ពីឪពុកគឺលោកគីមចុងអ៊ីលបន្ទាប់ពីលោកគីមចុងណាំព្យាយាមចូលទៅប្រទេសជប៉ុនជាមួយនឹងលិខិតឆ្លងដែនคล้ายๆដើម្បីទៅលេងសួនកំសាន្ត Disneyland នៅក្រុងតូក្យូក្នុងឆ្នាំ2001
Lok Chuong Chun Hee, Nea Nong Piek Krosung Bong Rup Bong Rum Kore Khang Thabong Thalang Tha. We hat do chia bằng chia cho bác ca tha, mà nút đại trời xâm lạp nút cứ lốt Kim Jong Nam. Rồi bài ca poli Malaysia chọc xài ca bị thái ông kia tì đọc buồn cầm phẹ, bán bằng chia tha, bỏ rõ chôn chết Kore Khang Chướng, với sai sắp ra mùi chân nam mùi rúp, đại cầm phung thua đồng nào đòi pra lì khách lòng đại ảnh miền chung mùa Kim Chul, bán xa lạp nơi tàm pháu, bếp bằng chùn một mùn tì bếp, bán tốt bì xoay rốt chùm nuôi phần này sọc khá bị báo nơi pro liên dôn hót trong cổ lá làm bùa. Cô đại thua đồng nào rồi bỏ lột nơi thái ông kia nút, cứ có mà cáo, tí đề lột lọt bán xa nạ xa rái con lòng một. Ní bà dùng tà môn trầy poli Malaysia. កាលពីថ្ងៃអង្គារដដែលនេះប្រភពនានាពីរដ្ឋាភិបាលអាមេរិកកាំងដែលមិនបញ្ចេញឈ្មោះបាននិយាយថាសហរដ្ឋអាមេរិកមានជំនឿយ៉ាងមុតមមថាលោកគីមចុងណាំត្រូវបានភ្នាក់ងារកូរ៉េខាងជើងសម្លាប់ទីភ្នាក់ងារស៊ើបអង្កេតជាតិកូរ៉េខាងត្បូងហៅកាត់ថា NIH ហើយថាលោកត្រូវបានសម្លាប់ជាមួយនឹងសារធាតុរាវពុលមិនស្គាល់ប្រភេទច្បាស់លាស់មួយតាមរយៈមជ្ឈលឬក្រណាត់មន្ត្រីប៉ូលីសម៉ាឡេស៊ីដែលស៊ើបអង្កេតរឿងឃាតកម្មនេះបាននិយាយថាដើមហេតុពីក្រោយការស្លាប់របស់លោកគីមមិនទាន់ត្រូវបានដឹកទៅមន្ទីរពេទ្យទី2នៅព្រឹកថ្ងៃពុធដែលនៅទីនោះមានការធ្វើកោសលវិច័យមន្ត្រីទូតកូរ៉េខាងជើងក៏មានវត្តមាននៅមន្ទីរពេទ្យនោះផងដែរហើយបានសម្របសម្រួលជាមួយនឹងអាជ្ញាធរក្នុងស្
ក្រោមបញ្ជារបស់មន្ត្រីជាន់ខ្ពស់នៅក្រុងភ្យុងយ៉ាងហើយទំនងជាក្រោមបញ្ជារបស់លោកគីមចុងអ៊ុនតែម្ដង ប្រធានាធិបតីស្ដីទីនិងនាយករដ្ឋមន្ត្រីកូរ៉េខាងត្បូងលោកវ៉ាងឃ្យូអិនបាននិយាយថាប្រសិនបើមានការលើកត្រដាងថាការស្រាប់របស់លោកគីមចុងណាំត្រូវបានប្រព្រឹត្តឡើងដោយរដ្ឋាភិបាលកូរ៉េខាងជើងវានឹងជារឿងក្តីមួយដែលបង្ហាញពីភាពសាហាវយង់ឃ្នងនិងអមនុស្សធម៌របស់របបដឹកនាំរបស់លោកគីមចុងអ៊ុន លោកគីមចុងណាំត្រូវបានរាយការណ៍ថាត្រូវបានគេចាត់ទុកជាការគំរាមកំហែងមួយទៅដល់ការដឹកនាំរបស់ប្អូនប្រុសរបស់គាត់ដោយសារតែការនិយាយរិះគន់ឥតសំចៃមាត់របស់គាត់អំពីការគៀបសង្កត់និងផ្ដាច់ការនៅក្នុងប្រទេសកូរ៉េខាងជើងដោយសារតែរូបគាត់ជាអ្នកគ្រប់គ្រងនយោបាយកែទម្រង់ដែលនឹងបន្ធូរបន្ថយការត្រួតត្រារបស់រដ្ឋនិងដោយសារតែមានការព្យាករណ៍ថាប្រធានាធិបតីចិនលោកស៊ីជីនពីងចង់ឃើញរូបគាត់ឡើងជំនួសប្អូនប្រុសរបស់គាត់
លោកគឹមចុងអ៊ុនបានចុះនៅបទបញ្ជាដាច់ខាតមួយសម្រាប់ការធ្វើឃាតបោះប្រុសម្តាយទីតេជរបស់ខ្លួនហើយថាមានការប៉ុនប៉ងមួយក្នុងឆ្នាំ 2012ដែលបរាជ័យលោកគឹមចុងណាមធ្លាប់បានរស់នៅក្រោមការការពាររបស់រដ្ឋាភិបាលក្រុងប៉េកាំងជាមួយនឹងភរិយាទី2នៅកោះម៉ាកាវដែលដីប្រទេសចិន អ្នករដ្ឋប្រដាច់ខ្លួននឹងជាអ្នកវិភាគនយោបាយជនជាតិកូរ៉េខាងជើងលោកអាន់ចាងអ៊ីលនៅវិទ្យាស្ថានអន្តរជាតិសម្រាប់ការសិក្សាពីកូរ៉េខាងជើងបាននិយាយថាវាទំនងជាពួកចារៈបរោះកូរ៉េខាងជើងដែលបន្លំខ្លួនក្នុងចំណោមពលករមួយចំនួនធំដែលធ្វើការនៅក្នុងវិស័យរ៉ែនិងវត្ថុធាតុដើមនៅម៉ាឡេស៊ីបានដឹងពីផែនការធ្វើដំណើររបស់លោកគីមហើយបានសម្រេចថានឹងវាយប្រហារលោកពេលលោកគីមមិនស្ថិតនៅក្រោមការការពាររបស់ចិនលោកអាន់ចាងអ
trai pin net, the band song site, that cheers a man chuck, and a carrier like soup car, the box, correct and chill knee. Mean let the pilk puna, diamond look chanting dump net, be carrier like the tay tit, but high chop pep one and real knee. Rot happy bar, correct and tabon carpet, and I put go bantum run on that road, but like cloon, be correct and chung, mean capron project one time piece of what the pip and something soft tall cloon. Prosent but trai band litro dang chabalo, hit the cam that bought banchees and lap the low bong pro robot look Kim Jong Un. At work, not the norm, the knong krong pjung yang, can the egg cow, how it dial look compung the chup car lumba roots rap the high, crom car that ton a cam tunt ngô, the sata carbon tot where I would no clay air, and carum look bump in set manu, that mean be pink prote. Which is a tan son to sock cheat robot correct hang to bong, knong cat no chnampi pond up promoy ban a ang ta. Look Kim Jong Un, ban banchi oi prohachi with manu chum noon by roy size of net, chap tang people made the gnome rub nicho candom nine, knong cat no chnampi pond up moy. Knong chnampi pond up bay, look Kim Jong Un, ban cat to prohachi with a book mirror bok loon, look Jang Song tag, that top drag ban kit chut to tach in at monk bong rin and chibo rock clang ti pin a knong prote, some rap away that rotapi bar correct hang chung chop rock and ta. Chi on perk about cheat.
លោកខាលថៃអ្នកវិភាគយោធានៅមហាវិទ្យាល័យញូសាវែលប្រទេសអូស្ត្រាលីបាននិយាយថាការស្លាប់របស់លោកគីមចុងណាំគឺជាការចង្អុលបង្ហាញកាន់តែខ្លាំងក្លាថែមទៀតពីការព្រួយកង្វល់ផ្នែកនយោបាយនៅកូរ៉េខាងជើងលោកបានមានប្រសាសន៍ថាក្នុងពេលប្រមាណថ្ងៃខាងមុខ កូរ៉េខាងជើងនឹងប្រារព្ធពិធីបុណ្យខួបអតីតមេដឹកនាំលោកគីមចុងអ៊ីលដែលជាឪពុករបស់លោកគីមចុងអ៊ុននិងលោកគីមចុងណាំប៉ុន្តែអ្នកទាំងពីរមានម្ដាយទីទៃពីគ្នាបនជាធំនាថ្ងៃប្រហ័សទី17ខែកុម្ភៈត្រូវបានគេហៅថាថ្ងៃតារាបញ្ចេញពន្លឺចែងចាំងហើយនឹងមានសិល្បៈជិះស្គីលើទឹកកកនិងការហែលទឹកជាចង្វាក់រួមគ្នាការបាញ់កំជ្រួចនិងព្យុហយាត្រាខ្នាតធំ ក្រសួងការបរទេសចិនកាលពីថ្ងៃពុធបាននិយាយថាខ្លួនកំពុងតាមដានយ៉ាងដិតដល់លើព្រឹត្តិការណ៍កើតមានបន្តបន្ទាប់ស្ដីអំពីរឿងនេះដោយបានកត់សម្គាល់ថាអាជ្ញាធរម៉ាឡេស៊ីកំពុងតែស៊ើបអង្កេតការស្លាប់របស់លោកគីមចុងណាំបញ្ញវន្តចិននិងបណ្ដាញផ្សព្វផ្សាយជាតិចិនក៏មិនទាន់ធ្វើសេចក្តីសន្និដ្ឋានណាមួយពីការស្លាប់របស់លោកគីមមុនពេលការស៊ើបអង្កេតត្រូវបានបញ្ចប់សព្វគ្រប់ហើយពួកគេមើលស្រាលការទាក់ទិននឹងការផ្សារភ្
ការស្លាប់របស់លោកគីមមិនទំនងជាផ្លាស់ប្ដូរអ្វីទេដោយគាត់សម្គាល់ថារាល់បញ្ហាប្រឈមដែលឧបទ្វីបកូរ៉េកំពុងជួបប្រទះនឹងមិនរលាយបាត់ដោយស្រួលស្រួលបែបនេះទេលោកវ៉ាងបាននិយាយថាទោះបីជាយ៉ាងណាក៏ដោយការពិភាក្សាគឺមានធំទូលាយជាងនេះតាមប្រព័ន្ធអ៊ីនធឺណិត លោកគីមចុងអ៊ុនកាន់តែកំពុងក្លាយជាគោលដៅនៃការចំអកតាមប្រព័ន្ធអ៊ីនធឺណិតនៅប្រទេសចិនការពីប្រមាណឆ្នាំថ្មីៗនេះស្របពេលដែលទំនាក់ទំនងរវាងមេដឹកនាំប្រទេសឯកោមួយនេះនិងរដ្ឋាភិបាលក្រុងប៉េកាំងចាប់ផ្ដើមថមថយសន្សឹមប្រធានាធិបតីចិនលោកស៊ីជីងពីងមិនទាន់បានជួបជាមួយនឹងលោកគីមចុងអ៊ុនទេចាប់តាំងពីចូលកាន់តំណែងហើយលោកគីមក៏មិនដែលទៅទស្សនកិច្ចនៅរដ្ឋធានីប្រទេសចិនដោយដែលឪពុករបស់លោកបានធ្វើពីគ
អ្នកដែលប្រហែលជានៅក្រោយការសម្លាប់របស់លោកគីមចុងណាំសារនេះបានសរសេរថាអ្នកទាំងអស់គ្នាគឺគ្រាន់តែទស្សន៍ទាយប៉ុណ្ណោះពីអ្នកណាដែលសម្លាប់លោកគីមចុងណាំហើយអ្នកដែលគាំទ្រកូរ៉េខាងជើងកំពុងតែព្យាយាមលុបបំបាត់អ្វីដែលបានកើតឡើងប៉ុន្តែទាំងសងខាងគឺគ្មានភ័ស្តុតាងនោះទេសារដដែលនេះបានបន្តថាមិនថាយ៉ាងម៉េចក៏ដោយកូរ៉េខាងជើងនៅតែមានប្រវត្តិធ្វើឃាតនឹងតាមសម្លាប់អ្នកដែលខ្លួនហៅថាជាជនក្បត់នៅក្រៅប្រទេសសារបង្ហោះមួយទៀតនិយាយកាន់តែច្បាស់ជាងនេះសារនោះបានឲ្យដឹងថាខ្ញុំគិតថានេះពិតជាស្នាដៃរបស់លោកគីមចុងអ៊ុនហើយចាប់តាំងពីគាត់ឡើងកាន់អំណាចគាត់បានសម្លាប់គ្រប់សាច់ញាតិរបស់គាត់ហើយគ្មានហេតុផលអ្វីដែលគាត់មិនទៅតាមប្រម៉ាញ់អ្នកស្នងតំណែងបន្តធំបង្អស់នោះទេអ្នកវិភាគតំបន់អាស៊ីខាងជើងលោក Justin Hastings សាស្ត្រាចារ្យរងមហាវិទ្យាល័យក្រុងស៊ីដនីប្រទេសអូស្ត្រាលីបាននិយាយថាប្រទេសចិនបានបង្ហាញប្រាប់កូរ៉េខាងជើងថាលោកគីមចុងណាំនឹងមិនត្រូវរងការបៀតបៀនណាមួយទេពេលដែលលោកនៅក្នុងទឹកដីចិនដែលក្នុងនោះរួមមានកោះម៉ាកាវផងដែរលោកបាននិយាយថាការធ្វើដំណើររបស់លោកគីមចុងណាំទៅម៉ាឡេស៊ីបានហុចឱកាសឲ្យគេធ្វើឃាតគាត់លោក Hastings បានប្រាប់ VOA ថាពីរដ្ឋធានី Washington ខ្ញុំសឿនវឌ្ឍនា VOA តទៅទៀតនេះលោកចឹងពូជីននឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកពូជីនអរគុណក្រុមសមាជិកសភារបស់គណៈបកទាំងពីររបស់សហរដ្ឋអាមេរិកបានដាក់ស្នើសេចក្តីព្រាងច្បាប់មួយកាលពីថ្ងៃពុធម្សិលមិញដើម្បីរារាំងរដ្ឋបាលរបស់ប្រធានាធិបតី트럼មិនឲ្យលុបចោលការដាក់ទណ្ឌកម្មទៅលើប្រទេសរុស្ស៊ីដោយមិនមានការយល់ព្រមពីសភាលោកអាដាមស៊ីសតំណាងរាស្ត្ររបស់គណៈកម្មាធិការស៊ើបការសម្ងាត់របស់សភាតំណាងរាស្ត្រអាមេរិកបានប្រាប់ពួកនាយកព័ត៌មាននៅក្នុងសន្និសីទកាសែតមួយដែលបានដាក់ស្នើសេចក្តីព្រាងច្បាប់នោះថាការបញ្ចេញការពិភាក្សាថ្មីថ្មីនេះនៃការនិយាយសម្ងាត់របស់លោកភ្លីនទីប្រឹក្សាសន្តិសុខជាតិជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីស្តីពីការដាក់ទណ្ឌកម្មនេះធ្វើឲ្យសេចក្តីព្រាងច្បាប់នេះកាន់តែសំខាន់ឡើងលោកតំណាងរាស្ត្របាននិយាយសម្ដៅលោក Michael Flynn អតីតទីប្រឹក្សាសន្តិសុខជាតិដែលបានលាលែងចេញពីតំណែងកាលពីថ្ងៃច័ន្ទនៅក្រោមការគាបសង្កត់បន្ទាប់ពីការលេចធ្លាយព័ត៌មានជាសាធារណៈថាលោកបានតាក់ទងជាមួយឯកអគ្គរដ្ឋទូតរុស្ស៊ីមុនពេលប្រធានាធិបតី트럼ស្បត់ចូលកាន់តំណែងកាលពីខែមុនលោករីសេបតាយិតអេដូកានប្រធានាធិបតីនៃប្រទេសទួគីបានចុះហត្ថលេខាច្បាប់វិសោធនកម្មរដ្ឋធម្មនុញ្ញដែលមានគោលបំណងផ្តល់ឱ្យលោកនៅអំណាចថ្មីយ៉ាងខ្លាំងនៅក្រោមបទបញ្ជាប្រធានាធិបតី
កំណែតម្រង់នេះមានការបែកបាក់យ៉ាងខ្លាំងដោយពួកអ្នកគាំទ្រលោកនិយាយថាកំណែតម្រង់នេះនឹងពង្រឹងលទ្ធិប្រជាធិបតេយ្យខណៈដែលពួកអ្នករិះគន់ព្រមមានពីការកាន់អំណាចផ្ដាច់ការជនជាតិទូគីនិងសម្រាប់នៅក្នុងការបោះឆ្នោតប្រជាមតិដែលកំណត់ធ្វើឡើងនៅថ្ងៃទី 6 ខែបានចាប់ផ្ដើមរួចទៅហើយលោកមេរ៉ាល់អាសេណឺអ្នកនយោបាយស្ដាំនិយមនាំមុខម្នាក់បាននិយាយនៅឯការប្រជុំនយោបាយមួយដើម្បីជំទាស់ប្រឆាំងការធ្វើកំណែតម្រង់រដ្ឋធម្មនុញ្ញនេះការផ្ទុះក្របបែកពីដាច់ដោយឡែកពីគ្នានៅក្នុងតំបន់ភាគពីយប់នៃប្រទេសប៉ាគីស្ថានបានសម្លាប់មនុស្សយ៉ាងហោចណាស់ក៏ 6 នាក់ហើយនឹងធ្វើឲ្យមនុស្សជាច្រើនអ្នកទៀតរងរបួសការថ្ងៃពុធ ពួកមន្ត្រីនិយាយថាឧបទ្វេហេតុដល់បលាយនេះបានកើតមានឡើងនៅក្នុងស្រុកកុលសម្ព័ន្ធម៉ូមែននៅជិតព្រំដែនប្រទេសអាហ្គានីស្ថានដែលនៅទីនោះអ្នកដាក់គ្រាប់បាយអត្តឃាតម្នាក់បានបំផ្ទុះខ្លួនឯងបន្ទាប់ពីកងកម្លាំងសន្តិសុខបានប្រទះឃើញហើយបានព្យាយាមបញ្ឈប់អ្នកដាក់គ្រាប់បាយអត្តឃាតនោះការផ្ទុះនោះបានសម្លាប់បុគ្គលិកសន្តិសុខប៉ាគីស្ថានបីនាក់និងជនស៊ីវិលពីរនាក់អ្នកដាក់គ្រាប់បាយទី2ដែលអមដោយអ្នកវិ
ដែលមានអាយុ30ឆ្នាំដែលបានដាក់ពង្រាយកំជួយមីស៊ីលសហរដ្ឋអាមេរិកនិងរុស្ស៊ីបានប្រមព្រៀងគ្នានៅឆ្នាំ1987នៅក្រោមសន្ធិសញ្ញាមួយដែលមិនមានឬផលិតកំជួយមីស៊ីលដែលអាចបាញ់ហោះបានចម្ងាយពី 600 ទៅ 600 គីឡូម៉ែត្រ បាទទោះបីលោកត្រាំបានលើកឡើងថាលោកបើកចំហទទួលយកជំរើសផ្សេងក្រៅពីដំណោះស្រាយរដ្ឋពីរទៅលើចំនួនរវាងប្រទេសអ៊ីសរ៉ាអែលហើយនឹងដែនដីប៉ាឡេស្ទីនក៏ប៉ុន្តែ លោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រដែលមានasayathan.khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី